ស្រមោលលោកពូត្រជាងអង្ចាដូចរូបជីវ៉ាដែលធ្លាប់មេតាប្រណេនាំច្របាច់គួងភ្នែកថ្នងប្រឡាយនឹងប្តីអរគុណជីវកាប្រៃតាថ្លៃបាត់ទៅទីណាក្បូងពេជ្រនិលមានប្រាំងរាប់រយម៉ឺនលានសូមបដូជាទៀនក៏ព្រៀបំបានហាត់ថាអង្រឹងធ្លាប់ពេកអមរែធ្លាប់ដាក់ផល្លាចានឆ្នាំងស្រាប់សួរថាតាស្រជីវាបាត់ទៅណាហើយអីលូវតាវាចាសួរបងសួររកនួនល្អម្ចាស់កូនទេលខ្នាយធំកែបធំមានម្ចាស់អើយទៅណាហើយប្រហលឹងបងអើយបងសែនរងទំនួញយីតាចរចាប្រាប់ស្រុកបៃលិនស្នែដូចសូបិនមានឆ្អិនគ្មានក្តីមេតាយមរាប់ប្រៃស្រីសាជាមួយសង្សារដៃបងអំយីតាជីវាអប្រកស្នេហ៍មិនឃើញស្រមោលលុបពូត្រជាងអស់ចាដូចរូបជីវ៉ាដែលធ្លាប់មេត្តាប្រណីនោមច្របាច់គួងភ្នែកខ្នងប្រឡាយនឹងប្តីអរគុណជីវកាប្រៃតាថ្លៃបាត់ទៅទីណាក្បូងពេជ្រនិលមានប្រាំងរាប់រយម៉ឺនលានសូមបដូជាទៀនក៏ប្រៀបបំបានហាត់ថាមងរឹងធ្លាប់ដេកអមរែធ្លាប់ដាក់ផល្លាចាំឆ្នាំស្បសួរថាតាស្រជីវាបាត់ទៅណាហើយអីលើវិតាវិចាសួរបងសួររកនួនល្អម្ចាស់កូនពេលណាតែព្រមមានម្ចាស់អើយទៅណាហើយរស់លឹងបងអើយបងសែនរងទំនួញយីតាចរចាប្រាប់ស្រុកបៃលិនស្នេហ៍ដូចសូបិនមានឆ្អិនគ្មានក្តីមេត្តាបងយំរាប់រៃស្រីសាជាមួយសង្សារដៃបងអប់យីតាជីវាអប់រំស្នេហ៍ថ្មី